ពីបំផុតលីមតិចម៉េងបានទំលាយปรับតួឯកស្រីនៅក្នុងវីដេអូ MV របស់គាត់គឺអ្នកនាងសិទ្ធិនីការប្រវត្តិសព្ទាមិនមែនធម្មតាទេគឺជាអ្នកមុននាងនៃខ្សែរឿងចង្វង់ខ្មែរ កាលពីពេលថ្មីៗនេះបងប្អូនមហាជនក៏ដូចជា fan fan របស់ idol តូចលឹមតិចម៉េងប្រកាសជាបានជ្រាបនិងទស្សនាខ្លះៗហើយនៅរូបភាពក៏ដូចជាការបែកធ្លាយនៅ video MV ដែលបានថតឡើងនៅក្នុងផលិតកម្មហងមាសយ៉ាងណាមិញគេក៏សង្កេតឃើញតួឯកស្រីនៅក្នុង MV របស់តារាចម្រៀងលឹមតិចម៉េងគឺមានរូបសម្រស់ស្រស់ស្អាតមិនធម្មតាទេ គឺអ្នកនាងសទ្ធិនីការដែលជាតារាសម្ដែងមួយរូបដែលមានប្រជាប្រិយភាពនិងភាពស្រស់ស្អាតខ្លាំងមែនទែននៅក្នុងនោះអ្នកនាងសទ្ធិនីការក៏បានបង្ហោះជារឿយរឿយនៅរូបភាពជាមួយនឹង Idol លឹមតិចម៉េងដែលនៅក្នុងករណីផ្លូវការរបស់អ្នកនាងសទ្ធិនីការបានបង្ហោះឲ្យដឹងថាមកវត្តជាមួយនឹង Idol លឹមតិចម៉េងបន្តមកទៀតអ្នកនាងសទ្ធិនីការក៏បានបង្ហោះរូប ជ cam ch ុំគ្នាជាមួយនឹង top 4នៃកម្មវិធី Cambodian Idol រដូវកាលទី4ដោយបង្ហោះជាប់ជាមួយនឹងសំណេមួយឃ្លាថាសុំធ្វើជាសានឆាយរបស់ F4 មួយថ្ងៃហើយដោយមើលបាងតទៅទៀតទេលឹមតិចម៉េងក៏បានទម្លាយឲ្យដឹងពីប្រវត្តិនិងសាវតាខ្លះៗរបស់តួឯកស្រីនៅក្នុងវីដេអូ MV របស់គាត់ដោយនៅក្នុងនោះ នៅក្នុងអក្កនន័យផ្លូវការប៉េច Facebook របស់លឹមតិចម៉េងបានបង្ហោះរូប2សញ្ញាបាទដែររូប1សញ្ញាថតជាមួយនឹងវិធីករណីនៃនាងថនលក្ខណានិងរូប1សញ្ញាទៀតគឺថតជាមួយនឹងតួអាយស្រីអ្នកនាងសទ្ធិនីការនៅក្នុងនោះផងដែរលឹមតិចម៉េងបានរៀបរបយ៉ាងដូចនេះថាចែកថនលក្ខណានៅលើកម្មវិធីគាត់ជាវិធីករណីនៅក្រៅគាត់ជាបងស្រីអ្នកនាងសទ្ធិនីការ នៅក្នុងវីដេអូគាត់ជាតួស្រីនៅក្រៅគាត់ជាអ្នកម្នាងនៃរាជវងខ្មែរបាទគាត់ជាអ្នកម្នាងបាទនៃរាជវងខ្មែរបាទมันធម្មតាទេអញ្ចឹងគឺគាត់បានគ្រួសារគាត់គឺជាខ្សែបាទរាជវងណាបងប្អូនហើយបើតាមខ្ញុំដឹងគឺគាត់មានបាទកូនមួយហើយបាទអញ្ញេបានថាបុត្រមួយហើយបាទមានបុត្រមួយហើយបាទអញ្ចឹងគឺគាត់ជាតួកុនផងគាត់ក៏ជា មានគ្រួសារស្វាមីរបស់គាត់ជាប់ខ្សែស្លាយបាទរីចង្វងបាទខ្មែរផងដែរហើយលឹមតិចមិនគាត់បានបង្ហើបប្រាប់ fan fan ក៏ជាបងប្អូនយើងឲ្យបានដឹងថាតួឯកស្រីរបស់គាត់នៅក្នុងវីដេអូចម្រៀងនេះនៅក្នុងវីដេអូគាត់ជាតួឯកស្រីបាទនៅនៅក្រៅបាទជីវិតផ្ទាល់ខ្លួនរបស់គាត់គាត់ជាបាទអ្នកមិននាងណាបងប្អូនណាបាទអញ្ចឹងគាត់ជាអ្នកមិននាង បាទព្រៃមិត្តលោករនាងកញ្ញាជាទីមេត្រីហើយបទចម្រៀងទី1របស់លឹមតិចម៉េងក៏ចេញហើយឲ្យទទួលបានឯកការគំត្រួតខ្លាំងមែនតែននៅបទចម្រៀងបន្តបន្តទៀតក៏ជិះ MV បាទនេះគឺគាត់នេជាគេហៅថាអូឌីយ៉ូទេបាទអញ្ចឹងយើងរងចាំ MV របស់គាត់ដែលគាត់ថតជាមួយនីតឿនេះពេជ្រថៃបាទជាស្រ័យពេជ្រថៃថតជាមួយនឹងនីក្រឹមនិងលោកពូកុយពូកុយនិងពូក្រឹមបាទដែលបទចម្រៀង អរគុណវិញហ្នឹងណាប៉ពើកពើកពើកប៉ពើកពើកហ្នឹងណាបងប្អូនណាបាទអញ្ចឹងរឿងរងចាំមើលដតាវីដេអូហ្នឹងគឺសំដាយបានល្អយ៉ាងណាបាទមានរៀងកប្លែងកប្លែងផងដែរណាថតនៅអ៊ីអនផងថតនៅផ្សារថ្មីផងថតនៅកំពង់ចានផងអីណាផងឆ្ងាយដែរហ្នឹងណាបាទអញ្ចឹងរងចាំមើលទាំងអស់គ្នាជាបន្តបន្តទៀតណាបងប្អូនហើយខ្ញុំបាទក៏សូមបញ្ចប់នៅព័ត៌មានត្រឹមតែប៉ុណ្ណឹងក៏ជូនដំណឹងណាក៏សូមអរអសរសាយជួបគ្នាជាថ្មីនៅវីដេអូក្រោយៗ